បានហើយបិទឡាយ ឆ្ងល់ណាអា Facebook ហ្នឹងឡាយម្ដងម្ដងអ្នកមើលអស់ហើយ10នាក់ចុះនាងម៉ាលីហ៎លក់មួយផ្លែត30 40ប្រអប់វាលក់មិនណោះ បងប្អូនវាតែនាងជី ប្រហែលទេមើលទៅ មែនទេជីម៉ាលីគេចេះលក់សម្ដីគេក៏ប្រូកាយវិការគេក៏ល្អអញ្ចឹងបានគេមានជាប្រិយភាពមកជី វីតគួរតែសរសើរអូននេះដែលអាចឡាយលក់បានតាំងពីតូចដល់ធំអូនដែលធ្វើអីអូនដេកចាយតែលុយហ្នឹង ជីបើអត់ឯងឡាយប្រើតែអារម្មណ៍អញ្ចឹងបាច់ធ្វើឯងនាំតែខូចប្រេនយើងឲ្យបាត់មួយ វីតអូនកំពុងតែព្យាយាមឲ្យតើ ជីផលិតផលយើងផ្ទុះស្រាប់ឲ្យអូនបើឯងឡាយជេរតែភ្ញៀវអញ្ចឹងបងក៏ថានេះមិនបាច់នាំតែធ្លាក់ផលិតផលបងវិញឯង ចុះមិននឹងឡាយលក់និយាយមិនអី វានិយាយបែវបែវបែវដូចឆ្មាជើនាងជី អូបានន័យថាគេចូលចិត្តសម្ដីផ្អែមមកលួយហ៎ត្រូវជំនាញខ្ញុំមកយាយពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាខ្ញុំសូមណែនាំត្រីខម៉ែសមុទ្រខ្ញុំហ៊ានធានាថារសជាតិឆ្ងាញ់គោះកំប៉ុងភ្លាមញ៉ាំបានភ្លាមមិនឆ្អាបមិនឆ្កាតហើយបើយើងចំអិនក្តៅក្តៅអញ្ចេះទៀតណារសជាតិកាន់តែឈ្ងុយឆ្ងាញ់ហ្មងបងប្អូនទាំងអស់គ្នាឆ្ងាញ់ហ្មងបងបងមិនមកលេខជាថាណាបើអត់ឆ្ងាញ់អត់ហ៊ានណែនាំបងប្អូនទាំងអស់គ្នាទេបងឈឿនយក50កេះយកទៅលក់បន្តចាអរគុណច្រើនបងឆាតចុះផេកមកបង ម៉ាលីចេះហួយនៅឈូកយក100កេះ ចាអរគុណបងបងជួយឆាតចុះផេកមកបងហើយខំឲ្យសមុទ្រឆ្ងាញ់ពិតមែនណាបង ជុំយ៉ាមីងនេះមានលុយអត់សល់ដល់ឡាយលក់ត្រីខណាឆ្កុយ ហើយជិះគាត់ទៅចកបឡាយដូណាផ្ទះឈើនេះផ្ទះគាត់តាហើយចាំមើលយើងតោដែរឃើញចឹង ហើយចូលក្នុងផ្ទះគាត់មានមកបន្ទប់ ផ្ទះគាត់ទាំងអស់មាន3បន្ទប់តែឆែកតែ2បន្ទប់ឯងបានបន្ទប់ទៀតរៀនឆែក ចូលមកបន្ទប់ទៀតឯងឆែក ខ្លាចឃើញ អាងាប់ឯងខ្លាចឆែកឃើញឯងខំទៅឆែកទៅអីនេះអញខំមកដើមមួយអញមួយខែ100000បាយមួយថ្ងៃ5ពេលរកណាបាន សុំទោសបងថ្ងៃក្រោយខ្ញុំឆែកមើលអស់ មកជើងបត់កឡូអាការងារអញ្ចឹងឯងអូទាមួយខែ200,000បាយមួយថ្ងៃ10ពេល មិនឆៃហើយមកហេវអីស្មានហ្នឹងមនុស្សពងមួម៉ៅលក់ស្នេហ៍អត់ដាច់ឆ្ងល់មីស្អីគេហ្នឹងវាលក់មិនបានដាច់ បងមកដល់ហើយ មកដល់ណាហើយមកទៅអី បាទបងបាទអញ្ចឹងប្អូនបានដាក់ជូនបង20កេះដែរហើយអាស៊ីលបន្តិចបានគេដឹកយកទៅដល់បងឆាយអើវីតអានេះអត់តាជោគជ័យអីឡូសុំបីតាអាចារ្យដុតខ្មោចក៏ទិញស្នេហ៍លេបដែរសុំខ្លាចហ្មងអរគុណណាស់ម្លាញ់អែតាណាយោអញមកលេងឯងហ្នឹងនឹកឯងពេកជុំអានេះជានឹកឯងទៀតអានេះពួកម៉ាឯងព្រងអត់ឲ្យនឹកគ្នាអាឆាយឯងបើគ្មានការឯងមិនមករកទេឥឡូវឲ្យប្រាប់តាមត្រង់មកឯងមករកឯងជុំអញនិយាយមែននេះចុះឯងមានទឹកឯងយកទឹកឲ្យភ្ញៀវផឹកតិចមកចេះប្រើឯងទៀតឯងនេះចុះបើមលាតនៅផងឯងមិនដឹងមលាតនៅចុះបើអត់ឃើញមិនអត់នៅអះចាំតិចអីបងនៅកន្លែងខ្លាំងអា បងឆៃខ្លាចវាឃើញហើយមកអីមកធ្វើអី មកបងនៅកន្លែងពេកបាទបងមកណាមើលបងសុំថើបមើល វាឃើញលើយ ឃើញមកណៃហើយហេវមក ខ្លាចដែរហ្មង ឲ្យលឿនណាអាវិតអត់តាន់មកធីឲ្យបងសុំថើបមើលមកថើបកន្លែងណាក៏បានដែរបើអញ្ចឹងបងអត់អស់ចិត្តបងអត់ទៅវិញទេ ថាមកចឹងអឺវីតអូអត់ប្រាប់អូនអូនយកទឹកឲ្យនឹងឆាយភាសាទឹក ហេចុះពូតាសុខសប្បាយដែរអើមានអីសុខសប្បាយតា និយាយថាស្នេហ៍ឲ្យ10កែថ្ងៃមុនលោកអត់គ្រាន់ណាឥឡូវសុំ20កែទៀតមកអើយតែលោកអា10កែមុនចាត់ទុកតែឯងឲ្យអញហើយហើយអា20កែក្រោយចាំឲ្យលោកបានចាញ់ឲ្យលុយអត់មានទេឆាយដាច់ស្តុកអើយមែនទេអត់ចង់ឲ្យអីសថាពួកម៉ាក់ស្រឡាញ់ណាស់ស្រឡាញ់ណាស់គ្នាស្រឡាញ់ណាស់ពួកម៉ាក់តែវាអត់ស្តុកមែនអើបើចឹងអត់អីគ្នាទៅវិញជីបើទៅវិញណា វីតគិតថាឆាយគាត់ជាមនុស្សល្អអត់ល្អល្អខ្លាំងវីតមានមិត្តភក្តិល្អណោះល្អខ្លាំងចឹងអូនទៅរៀបចំងូតទឹករៀបចំឡាយណាខ្ញុំទៅទិញក្តារជូតមាត់មុនហ្នឹងឃើញជីហើយឆាយកំពុងតែអង្គុយគៀកកាយគ្នាមើលទៅដូចមិនមែនមិត្តភក្តិឯង ទៅយើងចូលចិត្តគេយើងតែនិយាយគេអាក្រក់យ៉ាងហើយនេះវាអាជីលឺយ៉ាត់ត្រូវបោះជីទៀតណាវីតខ្ញុំនិយាយប៉ិតមែនណាវីតតាមដានតិចទៅតដេវាអាចរួចទេអាជីជាសង្សារខ្ញុំអាឆាយជាមិត្តភក្តិខ្ញុំមកពីម្នាក់ចូលចិត្តគេបាននិយាយអាក្រក់ពីគេណាម៉ាលីហេម៉ាលីទៅធ្វើ BA ទៅខពីអង្កាលអាវីតគេថាម៉ាលីទៅធ្វើ BA ទៅខពីអង្កាលហើយមើលមើលម៉ាលីគ្នាអរគុណណាជេមគ្នាតាមរកនាងមួយថ្ងៃហើយអាអីចូលមានរឿងអីបានម៉ាលីទៅប្រហែលជានាងធុញថប់នៅនេះហើយមើលទៅប៉ុន្តែអត់អីគ្នាឃើញចឹងគ្នាសប្បាយចិត្តសង្ឃឹមថាការសម្រេចចិត្តរបស់នាងនឹងធ្វើឲ្យនាងល្អប្រសើរវីតើយមានបានឃើញព័ត៌មានម៉ាលីអត់បាទឃើញតាអញ្ចឹងតើបានទៅអត់ប្រាប់យើងអីមួយម៉ាត់ឥឡូវគេធ្វើ BA ថៃខម៉ៃសមុទ្រប្រាក់ខែគេ2000ហើយគេកក់មុនឡើង10000ដុល្លារទៀតបាទឃើញតាសប្បាយចិត្តជួបនាងពេលឃើញនាងមានការងារល្អហ្នឹងហើយមូលហេតុដែលគេចង់ទៅបើគេមនុស្សល្អគេទៅគេប្រាប់យើងហីតែខ្ញុំគិតថានាងអត់អាក្រក់ឯងល្អជាងអ្នកខ្លះល្អតែនឹងមុខមែនហ្នឹងអ្នកខ្លះល្អតែមុខយើងតែក្រោយខ្នងអាក្រក់អញ្ចឹងដូចនាងនឹងអញ្ចឹងនឹកស្មានម្ដងថានៅក្រោយខ្នងយើងគេអាចធ្វើចឹងទៅរួចហ្នឹងហើយវីតវីតឲ្យប្រាក់ខែគេប៉ុណ្ណឹងគេទៅធ្វើនៅនោះបានប្រាក់ខែ2000គេមិនទៅវាសមនឹងតម្លៃរបស់នាងគ្រាន់បើជាងអ្នកខ្លះទោះធ្វើគេ free គេមិនចង់បានមកទៅវីតថាដូចថាឲ្យអញវីតតណែចឹងគិតថាទៅលោឈុតរៀបការហើយអីដោយសារតែថ្ងៃហ្នឹងបងអត់តណែអញ្ចឹងបងសុំលើកពេលក្រោយណាតែបងរវល់អត់អីចឹងអាឡូមីងពងនៅណាមីងហ៎មីងអត់នៅផ្ទះផងមីងជួបផ្ទះគេនៅឆ្ងាយមីងឯងចេះលុបលេខទូរស័ព្ទអត់ខ្ញុំចង់ឲ្យមីងឯងលុបលេខទូរស័ព្ទវាចេញពីទូរស័ព្ទកូនមីងឯងហើយលុបមិនខ្ញុំអត់យល់ទេនេះឥឡូវចេះមីងឯងហាមកូនមីងឯងណាហាមតែមកវិញមីងឯងស្ដាប់ឲ្យទាន់ណាកុំថាខ្ញុំបានប្រាប់មិនចឹងមិនចឹងមិនកុំឲ្យកូនមីងឯងហ្នឹងណាតែមកគូត្រឹងខ្ញុំញ៉ៃញ៉ៃយល់ទេចាបានទេចឹងចាវីតមិនចឹងណោះនាងនោះបានដៃស្លាប់ហើយឈប់គិតពីគេគេចិត្តខ្លាចជាប្តីប្រពន្ធនឹងគ្នាហើយគិតតែរឿងខ្លួនឯងណាម៉ាលីម៉ាលីកូនឯងកុំទេទៅលោកវីតអីគេហ្នឹងមានណាម៉ែតាំងពីមកខ្ញុំមានដែរទេទៅណាកុំម៉ែប្រាប់នាងនេះហួងខ្លាំងហ่ะហួងក៏ហួងល្បិចក៏ល្បិចដែរម៉ែមិនដឹងថាមានគោលបំណងអីទេចង់គេមានគោលបំណងឲ្យមានទៅកូនរឿងគេកូនឯងកុំទៅអវល់ចាម៉ែកូនណាយើងមានលុយប៉ុណ្ណេះដែរម៉ែគិតថាទៅសងហៀក្តាប់ហើយយើងទៅនៅផ្ទះយើងវិញណាកូនចា ហឹមទាំងដើមទាំងការចូលមើលណាកូនណាអើយម៉េចហើយអេម៉េចហើយ ហ៎ អេ អាប៉ែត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  ជួយជួយជួយអីប៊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 ីអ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 ីគេមក អាយអោយឯងទៅសើប៊ីងនេះអែមឯងរត់បុកដើមចេកស្លប់វិញដាប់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 ចេកលួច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 វាយមកវាគ្មានដើមចេកណាលួចវាយទេឯងរត់បុកទៅអាម៉ែមីលុយ អាអូនហើយគិតទាំងដើមទាំងការមើលអស់ម៉ាន 7000ដុល្លារឯម៉ែឯងសួរមានលុយគ្រប់មែន ហើយខ្ចីតែ3000សងការឡើងដល់4000ណាអូនណា មីឯងទៅខ្ចីឲ្យមើលផ្លាកនៅមុខផ្ទះខ្ញុំអីហ៎ខ្ញុំដាក់កម្ចីចងក អត់អីអូនម៉ាលីយកលុយ7000មកកូន ឯងបាត់មីឯងបានថ្ងៃទៅលក់ថ្នាំមែន លក់ថ្នាំមិនអាអូនណាលក់ថ្នាំគុកបាត់ហ៎ នេះម៉ែ ឯងមីឯងបើលុយមកពីណា លុយកូនមីងគេជួលធ្វើ BA អូខ្ញុំឃើញឡាយលក់ត្រីខហ្នឹងមែន ហ្នឹងហើយ ហើយឲ្យមួយខែប៉ុន្មានដល់មី បានមួយខែ2000ដុល្លារ 2000ដុល្លារ អញ្ចឹងតកែសានឯងឈប់មករំខានផ្ទះខ្ញុំទៀតណា បងបងពូមីងទាំងអស់គ្នាថៃខម៉ៃសមុទ្រធានាថាឆ្ងាញ់ថៃខម៉ៃសមុទ្រយើងកោះកំពង់ភ្លាមញ៉ាំបានភ្លាមហើយបើយើងយកមកឆាអញ្ចេះបងប្អូនទាំងអស់គ្នាអឺមរត់តែឈ្ងុយឥឡូវខ្ញុំភ្លក់ឲ្យបងប្អូនទាំងអស់គ្នាមើលសិនអឺមអឺម ឯងឃើញចឹងឃ្លានមកអាសាច់ក្តាមជប៉ុនឡាក់គីរសជាតិដើម ចំណែកមួយនេះសាច់ក្តាមជប៉ុនឡាគីរសជាតិមីហិលកូរ៉េរីឯអាមួយនេះវិញសាច់ក្តាមជប៉ុនឡាគីរសជាតិហិល អឺមសាច់ក្តាមជប៉ុនឡាក់គីរសជាតិដើមនេះឆ្ងាញ់មែន ឆ្ងាញ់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 នេះបើបើឯងបានសាកជាមួយរសជាតិហិលរត់តែឆ្ងាញ់ អឺមចំណែកសាច់ក្តាមជប៉ុនឡាក់គីរសជាតិមីហិលកូរ៉េនេះឆ្ងាញ់មែន ឆ្ងាញ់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  ហើយមកកញ្ចប់ប្រមាណនោះមានសាច់ក្តាមដល់ពីរដើមចឹង មកកញ្ចប់តែ500រៀលឯងបង សំខាន់ណាស់រសជាតិឆ្ងាញ់ហើយចាំទិញទុកឲ្យច្រើន សាច់ក្តាមជប៉ុនឡាគីឆ្ងាញ់ឈ្ងុយមានជាតិជាអាហារសម្រន់ដែលគួរមាននៅក្នុងផ្ទះល្អបំផុតសម្រាប់ញ៉ាំលេងញ៉ាំជាមួយបាយញ៉ាំជាមួយមីកាន់តែត្រូវគ្នាសាច់ក្តាមជប៉ុនឡាគីក្នុងមួយកញ្ចប់មានសាច់ក្តាមចំនួន2ដើមរសជាតិឈ្ងុយឆ្ងាញ់ញ៉ាំបែបណាក៏បានសំខាន់គេស្រួលរកទិញផលិតផលឡាគីតែដុំណាក៏មានលក់ដែរ អឺមសាច់ក្តាមជប៉ុនឡាក់គីនេះពេលញ៉ាំមួយបាយជាតិហ្មង ម៉ាលីធ្លាប់ប្រាប់យើងដែរតែអាចជឿតែនេះអញឃើញផ្ទាល់នឹងភ្នែកអញមិននឹកស្មានថាឆាយវាធ្វើចឹងដែរអញដូចម៉ាលីថាមែន ចំយ៉ាឯតាមដាខ្លាំងជាងនឹងតិចមើលអញក៏មិនគួរជឿដែរមិត្តភក្តិវាធ្វើចឹងតកើតហ៎អានេះវាសាហាវ វាអាចធ្វើអញ្ចឹងបាន បើឯងបានឃើញវីដេអូការវាមកខ្ចីលុយអញបើឯងហួសចិត្តប៉ុណ្ណាចាំអញឲ្យមើល អាចងមកពួកម៉ាក់ខ្ចីលុយចាក់បាល់បណ្ដាបាទ អែម៉ែ អាម្នាក់នេះអាម្នាក់ហ្នឹងឲ្យថាម៉ាលីជាប្រពន្ធវាហើយឡើងចាប់រីដល់លើផ្ទះអញទៀត មែនកអីឯងមើលច្បាស់មើល អាម្នាក់ហ្នឹងហើយវីដេអូនេះសុំ សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទម្ដងទៀតហើយនៅថ្ងៃហ្នឹងហើយធ្លាប់តែឃើញខ្ញុំវិភាគពីរឿង page របស់ Patrol ថ្ងៃនេះគឺយើងមកវិភាគសាច់រឿងថ្មីមួយទៀតហើយគឺអឺរឿងនោះមានចំណងជើងថាស្អប់ពិភពលើហ្នឹងហើយអ្នកទាំងអស់គ្នាគឺថ្ងៃនេះគាត់បានចេញភាគទី29ហើយប៉ុន្តែខ្ញុំចង់លើកសាច់រឿងមួយចំនួនឬក៏វិភាគពីសាច់រឿងដែលភាគពី1ពីភាគទី1រហូតដល់ភាគទី29នេះនៅអ្នកទាំងអស់គ្នាក្នុងសាច់រឿងស្អប់ពិភពលើហ្នឹងគឺសម្ដែងដោយតួអង្គយើងផ្សេងផ្សេងគឺរៀងក្មេងៗមែនទែនហើយចំពោះសាច់រឿងវិញនេះចំណុចដែលខ្ញុំបានតាមដានកន្លងមកដែរគឺសាច់រឿងបែបសិស្សសាលាស្រឡាញ់គ្នាអញ្ចឹងទៅ ហើយលក្ខណៈអឺស្នេហាស្នេហាអញ្ចឹងណាទាំងអស់គ្នាគឺអឺរឿងហ្នឹងគឺបែបប្រចាំគ្នាបន្តិចឈ្នានីសគ្នាបន្តិចប៉ុន្តែសាច់រឿងហ្នឹងក៏ជាសាច់រឿងដែលអប់រំដែរហើយក៏ឃើញបងប្អូនយើងទាំងអស់គ្នាតាមដាននិងគ្រប់គ្រងនៅសាច់រឿងហ្នឹងផងដែរហើយបើចំពោះខ្ញុំវិញគឺសាច់រឿងនេះខ្ញុំគិតថាល្អមើលព្រោះអីសាច់រឿងដែលពួកគាត់ផលិតមកហ្នឹងគឺអឺលក្ខណៈត្រូវនឹងយុវវ័យបច្ចុប្បន្នមានថាស្នេហាបែបអឺអឺប្រគួតប្រជែងគ្នាធ្វើឲ្យប្រច័នគ្នាអញ្ចឹងណាទាំងអស់គ្នាហើយហ្នឹងហើយអ្នកដែលមិនទាន់បានមើលភាគទី29នេះអាចនឹង check នៅក្នុង page របស់គាត់ទៅព្រោះឯគាត់បានតម្លាហើយអញ្ចឹងអឺចំពោះរឿងនេះគឺខ្ញុំគិតថាល្អហើយក៏ល្អមើលដែរជំនួសរឿងបត្រូដែលគាត់បានតម្លាក់ពីម្សិលមិញហ្នឹងហើយអ្នកទាំងអស់គ្នាអាច check មើលបានហ្នឹងហើយអរគុណអ្នកទាំងអស់គ្នានេះគឺជាវីដេអូថ្មីរបស់ខ្ញុំមួយទៀតហើយខ្ញុំអាចនឹងតាមដានរឿងហ្នឹងបន្ថែមមួយទៀតព្រោះសាច់រឿងនេះខ្ញុំទៅតែមើលបានពីរវិភាគដែរទេភាគចុងចុងក្រោយនេះដែរអញ្ចឹងណាហ្នឹងហើយអ្នកទាំងអស់គ្នាកុំភ្លេចចុច like និង subscribe channel ខ្ញុំមួយផងហើយចូលរួម comment ថាសាច់រឿងហ្នឹងភាគបន្តហ្នឹងមិនទៀតអ្នកទាំងអស់គ្នាប្រហែលជាអាចតាមដានរឿងហ្នឹងច្រើនដែរអញ្ចឹងចូល comment ម្នាក់មួយផង bye bye.